ជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍ជាថ្មីមកកាន់ Channel រស្មី Farmer ទៀតហើយថ្ងៃនេះមកបង្ហាញអំពីដំឡូងមីរបស់ខ្ញុំនេះជាប្រភេទពូជប៉ែតនឹងដាំចំនួនដី2ហັດហើយដំឡូងនេះរៀងពណ៌លឿងស្លឹកនេះដោយសារតែខ្ញុំបាញ់ថ្នាំជ្រុលខ្ញុំដាក់ថ្នាំកដុងប្រភេទ48ខ្ញុំដាក់ច្រើនដូចជាមកកំពុងខ្ញុំដាក់ដល់400 cc ហើយវាមិនងាប់ស្មៅវាងាប់ដំឡូងវិញដំឡូងឡើងលឿងអស់ហើយដំឡូងខ្ញុំដី2ហັດហើយស្មៅដែលខ្ញុំពិបាកធ្វើបំផុតនៅក្នុងឆ្នាំហ្នឹងស្មៅដែលពិបាកធ្វើនិយាយយំទៅសឹងថាទូទៅមកទឹកដីនៅខាងខ្ញុំនៅខាងស្រុកប្រៃនេះដែលបាញ់ថ្នាំមិនងាប់មកឃុំគីធំនេះអាស្មៅបាញ់អត់ងាប់ខ្ញុំអោយពួកម៉ែបងប្អូនជិះមើលបន្តិចនេះគឺស្មៅដែលបាញ់ថ្នាំអត់ងាប់គឺជាប្រភេទស្មៅជើងក្រាស់ពួកម៉ែបងប្អូននេះខ្ញុំបាញ់ហើយដំឡូងឡើងលឿងត្រួយអស់ហើយសោត្រួយលឿងអស់បាញ់អត់ងាប់ទេឆ្នាំនេះអាស្មៅអាប្រភេទបងអាជើងក្រាស់នេះបាញ់មិនក៏មិនងាប់ដែរខ្ញុំបាញ់ពីរដងនៅតែអត់ងាប់ឥឡូវខ្ញុំមានជម្រើសទី1ដែលខ្ញុំមកធ្វើនេះគឺខ្ញុំមកជម្រះស្មៅអានេះតលជម្រះអញ្ចឹងបានកើតដីដែលខ្ញុំជម្រះស្មៅដូចជា3ថ្ងៃនេះហើយដីដែលជម្រះរួចរងជម្រះរួចខ្ញុំចាញ់ចេះមករឿងធ្វើចកាខ្ញុំធ្វើតាមចេះធ្វើចកាមកចូល10ឆ្នាំជាងខ្ទង់10ទៅ15ឆ្នាំសាច់ដែលចេះធ្វើចកាតាមពីតូចហើយមកចាញ់គឺចាញ់ស្មៅជើងក្រាស់នឹងខ្ញុំបាញ់មិនងាប់បើបាញ់ឆ្នាំប្រភេទអាឆេះវាងាប់ដែរងាប់បានតែពាក់កណ្ដាលដើមហើយវាដុះមកវិញដុះមកហើយចង់ច្រើនជាងមុនផងដល់ពេលអញ្ចឹងខ្ញុំខ្ជិលបាញ់ប្រភេទអាជ្រាបហើយចង់មកវគ្គមុនហ្នឹងវាភ្លៀងខ្លាំងពេកដល់ពេលភ្លៀងខ្លាំងទៅវាធ្វើឲ្យឆ្នាំហ្នឹងវាធ្វើຕົកដល់ដំឡូងដែលខ្ញុំពីហាត់គឺលឿនអស់ដំឡូងរបស់ខ្ញុំហើយអត់សូវបានធ្វើវីដេអូពុកម៉ែបងប្អូនរវល់ពេកឥឡូវហើយឥឡូវនេះចាប់ផ្ដើមធ្វើវីដេអូឡើងវិញហើយខ្ញុំនឹងចែកម្លែកអំពីដើមដំឡូងពូជដំឡូងថ្មីថ្មីឲ្យពុកម៉ែបងប្អូនយើងទៀតហើយអានេះខ្ញុំបាញ់ឆ្នាំវគ្គ2ដំឡូងនេះខ្ញុំដាំនៅខែ4អូដាំនៅខែ5ថ្ងៃទី12ដំឡូងរបស់ខ្ញុំនេះឥឡូវនេះយើងចូលខែ7ថ្ងៃទី10ជាងដូចជា15 16ហ្នឹងដំឡូងដាំបានរយៈពេល2ខែប៉ុន្តែយ៉ាប់មែនទែននឹងស្មៅដែលធ្វើមិនឈ្នះវាហើយនេះឲ្យពុកម៉ែបងប្អូនយើងមើលស្មៅដំឡូងគឺហែកគ្នានៅទាំងអស់ថ្មងអាស្មៅជើងក្រាស់ហ្នឹងនៅណែនស្ដុកពេញរោងវិធីចុងក្រោយសម្រាប់ស្មៅជើងក្រាស់នេះធ្វើអីវាមិនចេញមានតែជំរះចឹងឯងអានេះរោងជាប់គ្នាខាងអត់ទាន់ជំរះស្មៅហើយនឹងអារងជំរះរួចចាំមើលខ្ញុំឲ្យមើលអាកន្លែងរងដែលខ្ញុំជំរះថ្ងៃទី1អាហ្នឹងស្អាតវិញងាប់ស្អាតអានេះទឹមជំរះព្រឹកនេះទីនៅក្នុងឆ្នាំហ្នឹងពិបាកធ្វើដំឡូងមែនទែនទី1ពិបាកក្នុងការដាំទៅពេលយើងដាំពិបាកវាមេឃពេលដាំមេឃរាំងអត់ភ្លៀងទេដល់ពេលដំឡូងខូចអស់ដាំដូចជានៅក្នុងវគ្គខែ5ចុងខែ5បានភ្លៀងខ្លាំងចាប់ពីខែ5ចូលខែ6ភ្លៀងសឹងថារងថ្ងៃនៅខាងខ្ញុំអត់មានពេលទំនេរទេហើយដំឡូងរបស់ខ្ញុំដល់ពេលអញ្ចឹងទៅខ្ញុំបាញ់ថ្នាំខំបាញ់នឹងភ្លៀងហើយបាញ់នឹងភ្លៀងទៅយើងដាក់ថ្នាំច្រើនធ្វើឲ្យប៉ះពាល់ដល់ដំឡូងអានេះបើសិនតែយើងបាញ់ថ្នាំឈុតអត់អីទេថ្នាំឈុតប្រភេទដូចជាការ៉ាកាតេអាបុកបេប្រភេទថ្នាំឈុតត្មងគឺអត់ប៉ះពាល់ទេតែកុំឲ្យតែបាញ់ស្រូចបាញ់តែថ្នាំឈុតគឺបាញ់របស់ស្មៅស្មៅចាស់ចាស់ទេអត់ងាប់ទេស្មៅដែលយើងរីចាស់ថ្នាំឈុតបានតែតូចតូចដែរទេរបស់និយាយចំទៅបាទដំឡូង15ថ្ងៃបាញ់ថ្នាំឈុតទៅត្រូវតែបើដូចអស់ខ្ញុំនេះដាក់ប្រភេទពូអស48ក៏ទៅអត់រួចដែរហើយដំឡូងរបស់ខ្ញុំហ្នឹងគឺចាប់មែនទែនខ្ញុំហ្នឹងខំសង្ឃឹមថា2ហັດនេះវាបានប្រហែលខ្ទង់50តោនទៅ60តោនតែឆ្នាំហ្នឹងមិនអាចទេទៅប្រហែលជាប្រាជ័យពួកអីវាយើងបាញ់ថ្នាំប៉ះពាល់ហើយលឿងអស់ហើយនេះជាក់ស្ដែងនេះលឿងល្អោកតែមកអញ្ចឹងមានអារម្មណ៍ថាមិនអាចបាន50តោនទៅ60តោនទេហើយនេះដែរដែលខ្ញុំជម្រះថ្ងៃដំបូងនេះងាប់ស្អាតនេះវិធីចុងក្រោយសម្រាប់អាស្មៅជើងក្រាស់នឹងមានតែប៉ុណ្្នឹងដែលយើងអាចធ្វើវាចេញនេះអត់ចិត្តនឹងដំឡូងលឿងស្លឹកតែបាញ់ថ្នាំខ្លួនឯងអីខ្លួនឯងវាមិនវាភ្លៀងពេកវាហ្នឹងអញ្ចឹងពិបាកក្នុងការធ្វើសម្រាប់ពុកម៉ែបងប្អូនយើងបើស្មៅយើងក្រាស់នឹងធ្វើអីមិនចេញទេវានៅណែនកុំបាញ់ថ្នាំអីល្អជាងនាំទៅខាត់ថ្នាំទៅទេទេទេធ្វើដូចខ្ញុំ
จุ่มเรียจูเกมาจุ่มเรียเตอร์นี่กำแพงยี่ยมหมอจุ่มเรียบาดออกก้นปุกไม้บางคนบานตามดันเดสนารอวิดโอเรสไฟฟาร์มเมอร์ส่งผลิตจุยจุ่ยไลจุ่ยเชียวจุ่ยรูปดังไอ้ขยมแหนมวยพงออกก้นจานส่งกรุบเลียจุ่มเรียในวิดโอกราวย์